តើលើពិភពលោកមានក្រុមហ៊ុនឡានប៉ុន្មាន? បើរាប់តែក្រុមហ៊ុនធំៗនិងល្បី មានប្រហែល 30 ទៅ 40 ក្រុមហ៊ុន។ ដើម្បីងាយស្រួលយល់ ខ្ញុំនឹងបែងចែកតាមប្រទេស។ ក្រុមហ៊ុនឡានជប៉ុន ល្បីខ្លាំង។ ជប៉ុនគឺជាប្រទេសផលិតឡានធំមួយក្នុងពិភពលោក។ Toyota Honda Nissan Mazda Mitsubishi Subaru Suzuki Lexus របស់ Toyota ល្បីដោយប្រើបានយូរ សន្សំប្រេងមិនងាយខូច។ ក្រុមហ៊ុនឡានអាល្លឺម៉ង់ ប្រណិត និងបច្ចេកវិទ្យា Mercedes-Benz BMW Audi Volkswagen Porsche ល្បីដោយគុណភាពខ្ពស់ កម្លាំងម៉ាស៊ីន និងប្រណិត។ ក្រុមហ៊ុនឡានអាមេរិក Ford Chevrolet Tesla Jeep Dodge Cadillac ល្បីដោយធំ កម្លាំងខ្លាំង Pick-up និងឡានអគ្គិសនី។ ក្រុមហ៊ុនឡានកូរ៉េ Hyundai Kia Genesis ប្រណិតរបស់ Hyundai ល្បីដោយតម្លៃសមរម្យ រចនាស្អាត បច្ចេកវិទ្យាថ្មី។ ក្រុមហ៊ុនឡានបារាំង Peugeot Renault Citroën ល្បីដោយរចនាប្លែក សន្សំប្រេង។ ក្រុមហ៊ុនឡានអ៊ីតាលី Fiat Ferrari Lamborghini Maserati ល្បីដោយឡានល្បឿនលឿននិងប្រណិត។ ក្រុមហ៊ុនឡានអង់គ្លេស Rolls-Royce Bentley Range Rover Jaguar Mini ល្បីដោយប្រណិតនិងអូស្រួល។ ក្រុមហ៊ុនឡានចិន កំពុងកើនឡើងខ្លាំង BYD Geely Chery Great Wall GWM MG ឥឡូវជាក្រុមហ៊ុនចិន ល្បីដោយតម្លៃថោកនិងឡានអគ្គិសនី។